ឈុតហ្នឹងបងប្អូនទទួលបានតទៅនឹងម៉ាស៊ីនមួយប្រអប់ដាក់ជ្រះមួយហើយនឹងក្បាលស្គូលរហូតដល់ទៅ8ក្នុងឈុតហ្នឹងហើយនឹងខ្សែច្រាំងសាកមួយសម្រាប់យើងដោតបាជ្រះវិញគឺយើងប្រើបានចន្លោះពី2ខែទៅ3ខែតទៅនឹងការប្រើប្រាស់ជាក់ស្ដែងរបស់បងប្អូនទី1គឺយើងសាកថ្ម2ម៉ោងទៅ2ម៉ោងកន្លះគឺកាន់ថ្មបានរយៈពេលចន្លោះពី2សប្តាហ៍កន្លះរហូតដល់5សប្តាហ៍ទៅលើការប្រើប្រាស់ជាក់ស្ដែងដូចគ្នាហើយតទៅនឹងការសាកថ្មលើកទី2វិញគឺយើងសាកថ្មចាប់ពី3ម៉ោងរហូតដល់4ម៉ោងហើយតទៅនឹងការប្រើប្រាស់របស់ជ្រះវិញគឺយើងអាចធ្វើការដោតឲ្យអបជាមួយនឹងតួម៉ាស៊ីនមកក្នុងហ្នឹងម៉ាស៊ីនរបស់យើងគឺមាន5 mode មានដូចជាតទៅនឹងប្រភេទ clean sensitive wide gum care ហើយនិងប្រភេទ tank ប្រភេទក្បាលរបស់វាវិញគឺជាប្រភេទក្បាលវល់បាន360ដឺក្រេដែលយើងអាចទៅលើធ្មេញធម្មតាបានចំពោះការប្រើប្រាស់ model D2 នេះវិញគឺយើងអាចប្រើតទៅនឹង mode ដែលយើងប្រើជាទូទៅបានតទៅនឹង clean sensitive wide ហើយនិង gum care ឬក៏ tank ហើយតទៅនឹងការដោះលើធ្មេញនេះគឺយើងអាចទៅដោះទៅជាប្រភេទរង្វង់បានដោះថ្នមនៅលើធ្មេញរបស់យើងទៅប្រភេទធ្មេញធម្មតាយើងហ្នឹងយើងដោះដូចគ្នាទាំងលើទាំងក្រោមជាប្រភេទរង្វង់ដូចគ្នា